ប្រតិទិនបានកែលម្អប្រព័ន្ធអង្គហេតុឧតុនិយមដល់ទូលំទូលាយរបស់ខ្លួនរួមទាំងសមត្ថភាពជាកកអាកាសធាតុប្រព័ន្ធប្រកាសអាសន្នការតាមដានពិភពលោកនិងការព្យាករណ៍ពិភពលោកក្នុងអំឡុងពេលផែនការ5ឆ្នាំលើកទី13របស់ប្រតិទិនក្នុងឆ្នាំ2016ដែលជាឆ្នាំដំបូងនៃផែនការរយៈពេល5ឆ្នាំលើកទី13របស់ចិនបានបានបង្ខំផ្នែករណបឧតុនិយមភូមិសាស្ត្រ F54A ដែលធ្វើឲ្យមានការប្រសើរឡើងលើផ្នែករណបឧតុនិយមភូមិសាស្ត្រនិងជាផ្នែករណបបរិយាកាស បីវិមានដំបងបងអស់របស់ពិភពលោក លោកអ៊ូសាវជីងអនុប្រធានមជ្ឈមណ្ឌលផ្កាយរណបឧតុនិយមបានមានប្រកាសថាផ្កាយរណបឧតុនិយមភូមិសាស្ត្រចំនួនថ្មីផ្ទុកឧបករណ៍ဖြាកចរន្តលើវិភពលោកហើយមានសមត្ថភាពទ្រុតវិនិច្ឆ័យបានយ៉ាងល្អបន្ទាប់ពីផ្កាយរណបឧតុនិយមភូមិសាស្ត្រ F54A របស់ប្រទេសចិនបានបាញ់បង្ហោះ F53D និង F52H នៅក្នុងរយៈពេល5ឆ្នាំនេះពេលបច្ចុប្បន្ននេះប្រទេសចិនមានផ្កាយរណបឧតុនិយមចំនួន7ក្នុងកន្លងផ្កាយរណប Doppler ចំនួនថ្មីជាង200កន្លែងនិងមាន ធនាគារឧតុនិយមស្វ័យប្រវត្តិចំនួន60000កន្លែងបានបង្កើតជាបណ្ដាញអង្គិតឧតុនិយមយ៉ាងជិតស្និទ្ធនឹងបង្កើនប្រេកង់អង្គិតឧតុនិយមលើផ្ទៃដីពី4ទៅ8ដងបើប្រៀបធៀបជាមួយឆ្នាំមុនៗអ្នកនាំពាក្យរដ្ឋបាលឧតុនិយមចិនលោក Wang Zhihua បាននិយាយថាការពិមុននៅពេលដែលធ្វើការស៊ើបអង្កេតអង្គិតឧតុនិយមត្រូវបានធ្វើឡើងដោយមនុស្ស VA ចំណាយពេលច្រើនម៉ោងដើម្បីទទួលបានទិន្នន័យដូច្នេះយើងអាចដឹងអំពីការប្រែប្រួលអាកាសធាតុរៀងរាល់នេទី ការបន្តនៃបណ្ដាញត្រួតពិនិត្យទំនើបនៃការអនុវត្តបច្ចេកវិទ្យាកាវិជាដូចជាបញ្ញាសព្ទនិមិត្តនិងតិនន័យធំបានធ្វើឲ្យមានការជាកកអាកាសធាតុកាន់តែមានភាពត្រឹមត្រូវហើយនាពេលបច្ចុប្បន្ននេះប្រទេសចិនសម្រេចបាននូវភាពត្រឹមត្រូវ89%ក្នុងការព្យាករណ៍ព្យុះភ្លៀងលើពីនេះទៅទៀតប្រទេសចិនក៏អាចព្រមាន38នាទីមុនព្រឹត្តិការណ៍កើតឡើងនិងព្យាករណ៍ទីដៅព្យុះក្នុងរយៈពេល3ឬ4ថ្ងៃមុនពេលចុះចតប្រទេសចិនក៏បានបង្កើតនូវប្រព័ន្ធប្រកាសអាសន្នក្នុងអនឡាញពេល ការ5ឆ្នាំលើកទី13ដែលធ្វើឲ្យវាអាចបញ្ជូនការព្រមៀនអំពីក្រមមហន្តរាយឧតុនិយមទៅកាន់តំបន់ដែលរងផលប៉ះពាល់ក្នុងរយៈពេល1នេតិហើយអាចគ្រប់គ្រងលើប្រព័ន្ធផ្សព្វផ្សាយសាធារណៈនិងសង្គមក្នុងរយៈពេល10នេតិ